ចាព័ត៌មានមួយទៀតដែលស្ដីអំពីតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគឺរៀបចំកម្មវិធីសង្ក្រាន្តចាគឺ Ppsez ដែល Idol ឆ្នាំ2018ដើម្បីសាទរនៅក្នុងឱកាសចូលឆ្នាំប្រពៃណីខ្មែរដែលនឹងចូលមកដល់ក្នុងពេលខាងមុខនេះដើម្បីជាការអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរដែលនឹងត្រូវចូលមកដល់នៅក្នុងពេលឆាប់ៗខាងមុខគឺលោកចាជំទាវអុកញ៉ាលឹមឈីវហួរដែលជាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនភ្នំពេញ Ppsez PLC គឺបានរៀបចំឲ្យមានកម្មវិធីសង្ក្រាន្ត Ppsez Idol 2018ដែលធ្វើឡើងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញកាលពីចុងខែគឺថ្ងៃទី31ខែមីនាកន្លងទៅលោកជំទាវអុកញ៉ាលឹមឈីវហួរគឺជាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនភ្នំពេញ Ppsez PLC តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគឺតែងតែរៀបចំកម្មវិធីសង្ក្រាន្តនេះជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2014មកម្លេះដោយទទួលបានជោគជ័យហើយមានការគ្រប់គ្រងពេញទំហឹងពីសំណាក់សាធារណជនពិសេសគឺសំណាក់បងប្អូនកម្មករកម្មការិនីតែម្ដងហើយកម្មវិធីសង្ក្រាន្ត Ppsez Idol 2018នៅពេលនេះគឺជាការជំរុញនិងស្វែងរកអ្នកមានទេពកោសល្យនៅផ្នែកសិល្បៈដើម្បីបញ្ចេញសមត្ថភាពផ្សេងៗនិងចំណេះដឹងទូទៅរបស់ខ្លួនហើយបើទោះជាពេលនេះគឺក្មួយមានការងារជាកម្មករកម្មការិនីរោងចក្រក៏ពិតមែនប៉ុន្តែការចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីរបស់ក្មួយល្ងាចនេះគឺជាឱកាសដ៏វិសេសមួយដែលបង្ហាញអំពីសេចក្តីក្លាហានសមត្ថភាពនិងជាពិសេសនោះគឺការបង្ហាញនៅទេពកោសល្យរបស់ក្មួយជូនទៅដល់សាធារណជនទាំងអស់អញ្ជើញចូលរួមនៅក្នុងកម្មវិធីហើយកម្មវិធីសង្ក្រាន្ត Ppsez Idol 2018នេះគឺជាការលើកទឹកចិត្តទៅដល់កម្មករកម្មការិនីរោងចក្រទាំងអស់ឲ្យចេះស្រឡាញ់ឲ្យចេះរាប់អានគ្នាគោរពគ្នាទៅវិញទៅមកគោរពច្បាប់និងបទបញ្ជាផ្ទៃក្នុងបទបញ្ញត្តិផ្សេងៗរបស់ក្រុមហ៊ុននិងរោងចក្រជាពិសេសគឺការជិះផុតពីគ្រឿងញៀនផងដែរហើយណាមួយក៏ជាកម្មវិធីសប្បាយនិងលើកទឹកចិត្តគាត់នៅក្នុងឱកាសចូលឆ្នាំថ្មីដែលជិតចូលមកដល់ខាងមុខនេះ